ព្រេងហ្នឹងពោចង្រោដាក់ស្រៈអេដងងមិនមែនបចង្រោណាពេលដែលគេតម្លាក់ដូងចូលទៅក្នុងដងហ្នឹងទៅឃើញដែតនៅបារាយឬក៏នៅទន្លេសាបអីហ្នឹងគួរនឹងហាយរបស់ព្រះបាទជ័យវរ្ម័នទី7នឹងហាយតតសួរសួស្តីអ្នកនរគ្នាឥឡូវនេះខ្ញុំមកដល់ប្រាសាទបាយ័នហើយហើយពីក្រោយនេះថ្ងៃនេះមកលេងប្រាសាទបាយ័នមួយខ្ញុំទាំងអស់គ្នាតែខ្ញុំប្រើពាក្យមកលេងដោយសារតែបើសិនជាបងប្អូនបានមើលវីដេអូខ្ញុំដូចបងប្អូនបានមកលេងប្រាសាទមួយខ្ញុំដែរអញ្ចឹងណា ពេលដែលអ្នកនរគ្នាដើរចូលមកផ្លូវខាងមុខនៃប្រាសាទបាយ័នចូលមកដល់យើងមើលនៅខាងឆ្វេងដៃគេមានដាក់ទិសដៅទេសនាអញ្ចឹងដើរតាមគេមកទិសដៅទេសនាទី1របស់គេគឺនេះសម្រាប់ចម្លាក់នៅរោងតងនេះគឺគេមានជាក្បួនដង្ហែតបគឺគេមានឆ្លាក់នៅហ្នឹងហ្មងមានជាតបចិនតបចាមក្បួនដង្ហែរបស់ព្រះបាទជ័យវរ្ម័នទី7ដង្ហែតបហើយក៏មានជាក្រុមដឹកស្បៀងអីចឹងដែរអ្នកនរគ្នាអឺសុំនិយាយមួយបើសិនជាអ្នកនរគ្នាបានមកលេងប្រាសាទអីសុំអ្នកនរគ្នាកុំយកដៃទៅប៉ះនឹងរូបចម្លាក់ដែលគេឆ្លាក់នៅលើអញ្ចឹងអញ្ចឹងណាពួកអីវាអាចសឹកវាអាចអាលុប ព្រោះខ្ញុំឃើញមានអ្នកខ្លះយកដៃទៅប៉ះអីចឹងចុះបើសិនជាអ្នកនរគ្នាមកគ្រាន់តែមើលបានហើយមិនបាច់ប៉ះទេដល់គ្នាភាសាបាយ័នហ្នឹងមាន3ជាន់ឥឡូវហ្នឹងខ្ញុំកំពុងតែឡើងទៅជាន់ទី2អូយស្វាស្វាដល់គ្នាស្វាហ្នឹងឆក់អត់ពូអើយពូខ្ញុំឃើញនៅអាឡែងគេដាក់ហ្នឹងគេដាក់ជាន់ទី3វិញឡើងទៅលើជាន់ទី3វិញអ្នកនរគ្នាឥឡូវនេះខ្ញុំកំពុងតែដើរទៅរោងដងព្រេងណាអត់ស្គាល់ទេប៉ុន្តែជាមួយសួរពូកាយសិនព្រេងហ្នឹងពោចង្រោដាក់ស្រៈអេដងងមិនមែនបចង្រោណាពូសុំសុំម្ដងម្ដងព្រេងទៅខាងណាវិញ ឆ្វេងឆ្វេងនេះ ទៅនោះហើយ ចេះឆ្វេងទៅសួរគេម្ដុំមក ទៅនោះឆ្វេង ឆ្វេង អរគុណពូស្ដាំតា អត់ឡើងទេទៅដល់ទៅទៀនហ្នឹង ជាងខាងនោះទៀតហ៎ OK ពូខ្ញុំសុំឲ្យរូបនៅហ្នឹងរូបអីគេអ្នករូបដែលគេដាក់ទីសក្ការៈបូជាហ្នឹងរូបអីឈ្មោះអីគេ អូរូបព្រះអង្គណា ចា រូបព្រះអង្គនេះគឺព្រះអង្គសមណៈគោដមណា អូសម តំណាង ណៈគោដម ពុទ្ធសាសនា ចានៅលើហ្នឹងជាន់ទី2ទេត្រូវអត់ពូ បាទជាងទី2ណាទីនេះ អាចដាក់លុយដាក់អីក្នុង ចង់បូជាលុយ destroyed by ចិនមានដងព្រៃសំណាង ដងព្រៃសំណាងនៅខាងនោះហ៎ពូ បាទបាទទៅនេះបាត់ឆ្វេងនោះឃើញបាត់ឆ្វេងទី អរគុណច្រើនសុំតាំងមួយពូដងព្រៃណាណាពូពូលងឹតម៉េចងឹតម៉េចខាងណាពូអូយនេះដល់គ្នាដងព្រៃនេះ ពូខ្ញុំលើគេថាដងហ្នឹងពេលតម្លាក់តម្លាក់ដូងតម្លាក់អីទៅវាវាលិចចូលទៅបារាយ កាលពីអត់មានទេនោះជារឿងព្រេងតំណាលណា ចា រឿងព្រេងអានោះរឿងព្រេងទេតែមួយនេះជំរឿ14ម៉ែត្រព្រមអាចជ្រៅជាង14ម៉ែត្រ ជ្រៅជាង14ម៉ែត្រទៀត តែសម័យនេះ14ម៉ែត្រសារតែ100ឆ្នាំខ្លាំង តែមានបាតនៅក្រោមអត់ យ៉ាងណាដោយសារតែថាដងព្រេងសារអត់មានទេ អូយ៉ាងណា ដងព្រេងនេះគឺមុនជាកន្លែងទឹកមន្តទឹកសម្រាប់សាសនា អូ តែវាយកទៅពីសាសនាផ្សេងៗណា ចា៎ សាសនាខុសសាសនាផ្ដល់ពុទ្ធសាសនា ចាតែតែលើគេថាពេលនេះទៅមានយាយយាយគាត់មកសូត្រពេលហ្នឹងហ្នឹង នោះឯងបានថាយើងទីទីនេះជាកន្លែងទឹកមន្តទឹកសម្រាប់ ចា បាននិយាយទៅ Holy water. That's the water. ទឹកមក That's the well. That's the well water. ពីនេះទៅដល់ព្រមដើម្បីជួយទឹកមកទឹក ចាចាពេលដល់គ្នាដងព្រេងមិញហ្នឹងគេថាអ្នកដែលនិយាយថាតម្លាក់ដូងទៅវាលិចចូលទៅក្នុងពេលពេលដែលគេតម្លាក់ដូងចូលទៅក្នុងដងហ្នឹងទៅឃើញដែតនៅបារាយឬក៏នៅទន្លេសាបអីហ្នឹងអាហ្នឹងវាថាគ្រាន់តែជាពាក្យចាមរាមរបស់គេនិយាយអញ្ចឹងណាតាមពិតដងហ្នឹងគេជឿថាជាទឹកអម្រឹតដែលស័ក្តិសិទ្ធិបំផុតដូចយាយៗក៏តែងមកសុំសុំទឹកមុនអីអញ្ចឹងណាសត្វបាយ័នហ្នឹងអឺមាន3ជាន់ប៉ុន្តែខ្ញុំឡើងបានតែជាន់ទី2ទេអ្នកនរគ្នាអីដោយសារតែជាន់ទី3គេចុះចូលហ៎ចឹងតតែឆ្នាំក្រោយអីដឹងបានគេឲ្យឡើងខ្ញុំដើរចង់វិញនេះពូពូអាហ្នឹងគេដាក់ទៅអីពូ អាហ្នឹងគាត់ត្រូវគេជួសជុល អូគេចុះចូលហ៎ បាទ ប្រាសាទបាយ័ននេះកសាងឡើងដោយព្រះបាទជ័យវរ្ម័នទី7ក្នុងចុងសតវត្សទី12ដើមសតវត្សទី13ដើម្បីឧទ្ទិសថ្វាយ ពុទ្ធសាសនាមហាយានសម្រាប់តួប៉មនីមួយៗនៃប្រាសាទហ្នឹងគឺមានមុខ4ទាំងអស់សម្រាប់ប្រាសាទបាយ័ននេះមានកំពូល49បូករួមទាំងកំពូលខ្លោងទ្វារចូល5ទៀតទាំងអស់54សម្រាប់ទស្សនៈអ្នកខ្លះគេយល់ឃើញថាកំពូលទាំង4ហ្នឹងតំណាងឲ្យព្រះពោធិសត្វព្រះលោកេស្វរៈនៃពុទ្ធសាសនាមហាយានអញ្ចឹងណាប៉ុន្តែអ្នកខ្លះទៀតគេថាមុខ4ហ្នឹងគឺតំណាងឲ្យព្រះឆាយាល័ក្ខណ៍របស់ព្រះបាទជ័យវរ្ម័នទី7ផ្ទាល់ដែរពេលដល់គ្នាសម្រាប់ចម្លាក់ដែលនៅប្រាសាទបាយ័ននេះក៏មានរៀបរាប់អំពីជីវភាពរស់នៅប្រចាំថ្ងៃរបស់ប្រជាជននាសម័យអង្គរដែរដូចជាមានទាំងផ្សារទាំងការនេសាទពិធីបុណ្យ លបែងបដាចូលមន់អីអញ្ចឹងណាចម្លាក់ទាំងអស់នោះក៏មានពិពណ៌នាពីព្រឹត្តិការណ៍ក៏ដូចជាតបចម្បាំងរបស់ព្រះមហាក្សត្រសម័យនោះដែរអញ្ចឹងណាព្រះបាទជ័យវរ្ម័នទី7ស្អាតណាស់អ្នកនរគ្នាអើយប្រាសាទបាយ័ននេះនិយាយទៅដើរទៅណាក៏ឃើញចម្លាក់ដែរប្រាសាទបាយ័នហ្នឹងគឺភាគច្រើនគឺបែកបាក់អស់ហើយហើយមួយទៀតប្រាសាទបាយ័នណាដោយសារតែប្រាសាទហ្នឹងធ្វើឡើងគឺដើម្បីឧទ្ទិសដល់ពុទ្ធសាសនាមហាយានអញ្ចឹងដើរទៅណាក៏ឃើញរូបព្រះពុទ្ធដែរ អ្នកនរគ្នាពេលដែលអ្នកនរគ្នាមើលវីដេអូខ្ញុំដូចអ្នកនរគ្នាមកលេងប្រាសាទនឹងដែរអញ្ចឹងរូបខ្លះក៏បែកបាក់សល់តែប្របាទខ្ញុំសន្យាថាបើសិនជាខ្ញុំបានមកលើកក្រោយទៀតមានគ្នាច្រើនអញ្ចឹងខ្ញុំនឹងជួល guide ម្នាក់ហើយឲ្យគាត់និយាយពីរាយរាប់ពីរូបចម្លាក់ដែលគេគូរនៅក្នុងប្រាសាទអញ្ចឹងណាអ្នកនរគ្នាស្អាតណាស់នេះ តួប៉មទាំងអស់នៅក្នុងប្រាសាទបាយ័នគឺសុទ្ធតែមានមុខ4ទាំងអស់ You take a picture? That's okay, you do it. Okay. ដល់គ្នាសួរទៅស្វាមានគូដូចគេដែរ That's what they're. Can I go there? Yeah. Okay, thank you. ខាងក្រោយខ្ញុំនេះខាងក្រោយខ្ញុំនេះសុទ្ធតែថ្មដែលបានបែកបាក់អញ្ចឹងណាបាក់មកអញ្ចឹងទៅគេរៀបមុខសញ្ញាមុខសញ្ញាឆាក់ទូរស័ព្ទតែហ៊ានភ្លេចខ្លួនអីចេះហៀតែហ៊ានភ្លេចខ្លួនអីដឹងបាត់ហ្មងទូរស័ព្ទ សង្ឃឹមថាពេលបងប្អូនមកលេងប្រាសាទលើកក្រោយមិនថាមកជាក្រុមឬក៏មកជាធួសាលាទេបងប្អូនអាចជួល guide ឲ្យគាត់នាំយើងដើរអញ្ចឹងណាពួកអីពេលដែលយើងមកមើលប្រាសាទគឺយើងមិនមែនមកមើលថ្មទេគឺយើងមកមើលពីអត្ថន័យនៃរូបចម្លាក់ដែលគេបានឆ្លាក់នៅលើអញ្ចាំងប្រាសាទហ្នឹងអរគុណបងប្អូនដល់គ្នាដែលបានមើលវីដេអូនេះដល់ចប់bye bye ជួបគ្នាវីដេអូក្រោយទៀត។